នៅរឿងកំប្លែងដែលមានចំណងជើងថាអរគុណតែអូនមិនស្អប់បងបាទនៅពេលនេះសូមអញ្ជើញតាមដាននឹងទស្សនាដូចតែទៅបាទបានឡើយមេងាយតំឃើញឯងទៅមកភ្លឺបាទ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 អញ្ចឹងទៅទៀតណាបាទខ្លះមកទៀតដល់ហើយមេបាទបាទបាទជំរាបលាមេជំរាបលាគាត់ទៅធ្វើអីបាត់បាត់ហើយបងបាត់បាត់ហើយចែបងឯងទៅទៀតណាហឺការងារបើយើងអត់ទៅមេគេច្នោតហូបបាយសិនណាហាហូបបាយបាទទេមេគាត់ស្មងមកហូបគេសឹកប៊ីស្តាក់ហើយចុះខ្ញុំអត់ពីស្ទីកនៅទីហ្នឹងទេអត់អូនអត់ក៏ចោលខាងប្តីໄວការងារអត់ដឹងការងារមកឆ្ងល់ឯណោះនេះណែបានអីមកយកយកអត់រហូតបងសុំទោសចាំទោសឲ្យវិញចាំទោសឲ្យវិញហ្នឹងបានអីចាំចាំឯងខំមួយទឹកខាងម៉ោង4ចាំចាំប្តីចែចាំប្តី OT ឲ្យវិញអូនណាអូខេថ្ងៃក្រោយខែមកអូខេចឹងណែមើលបាយទឹកឲ្យចុះគេអូនបាយបាយមិនស្អីស្អីលើឲ្យខ្ញុំមួយណាខ្ញុំមើលស្អីហូបបាយមួយគាត់អស់3ចានតោយេមកលើអីនោះតោរយប់ចឹងតិចមានស្រីដឹងហ៎គេកាត់ញ៉ាំមើតែតាមណាកូនណាចាបើមកដល់ម៉ោងទៅធ្វើការហេប៉ាខ្លួនឯងដឹងទៅណាហ៎នេះទៅផឹកស្រាតែពូក្រោទៀតទេម៉ាក់ហើយប៉ាកូនឯងនឹងគឺកែម្លើងហ្មងស្វឹងរស់ថ្ងៃមិនដឹងម៉េចទេពិបាកចិត្តដល់ហើយពេលវេលាបានណាមើលកូននេះដល់ម៉ោងហើយហ្នឹងអឺវិស៊ីដសសំបារិអរីទីប្រដសំបារិអាប្រស៊ីដបារូអរស៊ីដសបូអាប្រូរ៉ាប្រេរបងបងបាយមានីមកដល់ប្រជាបរិបរិស្គែវលស្គែបាយនិយាយខ្មែរខ្មែរទៅសុំទោសផឹកចំស្រាអង់គ្លេសបងអាហើយបងឯងអង្គុយឲ្យខ្ញុំធ្វើមិនចាស់អង្គុយដែរអង្គុយធ្វើមិនអង្គុយបើមុខរកអញមកអញមិនមើលទៅខាងឯងហើយមិនមើលព្រែកទេបងអាអឺបងយាយគេខ្ញុំសុំឲ្យឯងរួមមួយបានអត់អើយប៉ណ្ណឹងកូនពីរបានហើយបាយចុះទេមែនទេបងឯងសិនខ្ញុំសិនមើលញ៉ែអីមែនតើណាញ៉ាំណាស់តើបងឯងឈប់ញ៉ាំស្រាមួយថ្ងៃបានអត់នេះអូជួយមកផាឡែជួយមកផាឡែបងឯងប្រយ័ត្នឈឺកាពះហ៎ឮណៃកាពះស៊ីនអត់បញ្ហាណូប៉េហៃសេ100 2011ញ៉ាំស្រាផងញ៉ាំបាយផងឮអត់កុំនិយាយច្រើននិយាយច្រើនកើនចំនួនបងអាឥឡូវខ្ញុំដល់ម៉ោងធ្វើការទៅធ្វើការរកស៊ីចំប្តីឲ្យនោយវិនមីឲ្យនោយវិនឆាប់ថាខ្ញុំដឹងហើយតែបងឯងមើលកូនផងហើយញ៉ាំបាយហើយមួយទឹកឬនៅ
ហើយនាំកូនគេងផងណាបើជើងទុកក្នុងទូអូយទៅកាយធ្វើទៅមកនិយាយច្រើនមកវ៉ៃពូនេះវ៉ៃអាណាគេចាប់ផោះអញហ្នឹងអូចាប់ខ្លួនឯងបងអូយលែងនឹងដៃឯងហើយហ៎ខ្ញុំទៅឯណាទៅអូខេហើយនាំកូនគេងផងឬនៅអូខេ very good very blue អកផ្លេចញ៉ាំបាយប្រយ័ត្នខូចកាពះកូនអូយចាប់មកអាពេលនេះកូនបាទបែមានមុខមានមាត់ឯងឪផឹកចាប៉ាមកឈប់ផឹកម្ដងណាប៉ាម៉ាប៉ាឈប់ផឹកក៏ខ្មាស់គេអូខ្មាស់អីខ្មាស់អីខ្លាំងហើយមកផឹក4លីត្រដោយមើលសុវងរងថ្ងៃអីហ្នឹងណាប៉ាឯងចូលគេចំប្រឡងរើសអ្នកផឹកប្រចាំតំបន់អាស៊ានមិនអាយអូយគេដឹងតែប៉ាឯងប្រកាយទៅប៉ាប៉ាអីគេខ្ញុំមានពាក្យម៉ាត់ចង់ប្រាប់ប៉ានិយាយមកកូនខ្ញុំចង់ខ្ញុំទុកយូរហើយទុកក្នុងបេះដូងខ្ញុំមិនហ៊ាននិយាយមកអាចើមខ្ញុំចង់ប្រាប់ប៉ាថាប៉ាពេលផឹកម្ដងម្ដងបបាក់បដៅណាប៉ាពុតជាកូនប្រកបទៅដោយម្ដាយកដាមុខមែនអាឡាបាយឆាអញជិងឯងស្ដាប់អញជ្រៀងអញមិនចេះជ្រៀងជ្រៀងអញវិភាគឲ្យស្ដាប់ទៀតដងស្ទឹងសង្កែខែលិចផុតទៅអានឹងខែគេថែមកអូធាណាតោឈយើងផ្លូវនៅក្បាលស្ពានផ្លេកុំលេងមើលវៃមនុស្សស្វាងចឹងជ្រៀងត្រូវផ្លេងហ៎ I know you want me I know you want cha តោឈយើងផ្លូវនៅក្បាលស្ពានថ្មអានឹងតោធ្វើសន្សប់ស្រមោធម្មជាតិចាំងរំលេចពោអានឹងនាំម៉ែឆ្លងកែបស្នោរត់ភ្លើងចោរត់ភ្លើងដឹកសាំងអង្គរុនរីត្រីយកឡាញ់ໄຟម៉ែប៉ាល់ពេញភូមិផ្ទះដំបុលស្បើនៅត្រើយខាងកើតឥឡូវឯងបាច់ទៅរោដែរស្វឹងដុតចោកតិចហើយជាភូមិកំណើតយាយឯងកើតនៅនោះស្នាមស្នាកវៃអញ្ចាំលោកម៉ែនៅគុំមិនស្អីឡើយនោះតាមផ្លូវមានគេលក់นมចំណីឥឡូវគេអាចប្រាក់លុយគេច្រើនពេកឥឡូវហ៊ានទៅហើយឥឡូវអ្វីអ្វីស្រីបំផ្លិចអង្គឥឡូវគេផ្លិចគេលែងទីអញកលែងប្រកាន់អញទៅបានអើបាទកំរងខ្មែរឯងស្មាននោះតម្រៅក្នុងតម្រៅក្នុង No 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 sleep in this in this លោកបាញ់ញោមរួយអត់អត់រួយអត់រួយវាលើកហ្នឹងណាអូយពួកឯងចូលម៉ែអើមានគុណអូយធ្ងន់នេះជាទុំងុនប៉ាប៉ាឯងមកឡាទៅធ្ងន់ណាពីឡាមកនឹកឃើញឯងវាមកយ៉ាងនេះអើប៉ាគេចាំໄປលក់ស្រាលាយហ្គាស់ទេអើហើយ Lover I know somebody អូយអមៀលណោអូយប៉ាឯងអីអើយថាងើបមកអើយយ៉ាពូឯងនេះរឹងមែនលោកយ៉ាបងMm-hmm.
យើងនេះវាអត់លុយធីបទេវើយពិបាកចិត្តហ្នឹងអ្ហ៎បងពិបាករឿងអីអូយចូលចិត្តឲ្យសុបាយសុបាយទៅមើលអ្នកស្អាតណាកូនខ្ញុំនៅផ្ទះទូចទូចហើយប្តីខ្ញុំហ្នឹងចាំមកហាងមានធូអ៊ីនដល់2នាក់ហ្នឹងអូណែជំរាបសួរអើយអាប៉ុនពតសឡាលេងឡងម៉ងធីរីរ៉ារ៉ែនទៅទៅណាថ្ងៃហ្នឹងអាគេសុំច្បាប់លោកតាសុំទៅណាចូលឆ្នាំអាអូថៃហ្នឹងចូលឆ្នាំសុំច្បាប់សុំច្បាប់ទុកមុនពុទ្ធោអើយអូចឹងថ្ងៃហ្នឹងវាមកធ្វើជំនួសហ៎ចា I'm sorryបើចង់ថ្ងៃហ្នឹងមេការវេទនាថ្ងៃហ្នឹងមេការវេទនាមិញនៅឡើងមិញតាក្រៅមិញជួយខ្ញុំដែរអាហ្នឹងតាបបាក់ពេកតាឡើងប្រាក់ខែហើយកប់ពពកឡើងបងជិះសួរបងអើបាទអូយមិនការងាររាល់ថ្ងៃនេះឯងត្រួតពិនិត្យច្បាស់អត់បាទពិនិត្យច្បាស់ទេបងណារចនាសម្ព័ន្ធនៅក្នុងហាងយើងត្រូវរៀបចំរ៉ៃយេឲ្យបានត្រឹមត្រូវបាទខ្ញុំរៀបចំឲ្យអស់តុកដាក់ជើងឡើងលើអស់ហើយហើយមកឲ្យទៅដាក់តុកឡើងយកជើងឡើងលើវិញឲ្យវាស្ងួតអើហើយធម្មតាយើងហាងយើងដំណើរការទៅបានដោយសារអតិថិជនភ្ញៀវជាតិនិងអន្តរជាតិដាក់បាយុដាក់បាយុបាទអើអនាម័យឲ្យវាស្អាតបាទពីបន្ទប់ទឹកត្រូវដាក់អេកូដាក់ឲ្យវាដំត្រូវបាទដាក់អស់ហើយបងអើអូចអញ្ចឹងដែរភ្ញៀវហៅដាក់មកពេងពីពេងអីត្រូវងើបចេញមកមើលការងារខុសត្រូវក៏មកគេដាក់អុកមកពេងពីពេងអីអញ្ចឹងស្វឹងជាងអ្នកផឹកទៀតហ្នឹងអត់ទេភ្ញៀវអន់ចិត្តបងក៏នៅហ្នឹងហ៎យូអនចាត់យើងងើបតាមិនអីទេមកពេងពីពេងយើងដើរចេញទៅហើយអារឿងអាមហូបមួយចាន7000ដាក់ធ្លាក់ប្រែខាងពេកដាក់តែ700ហេអត់ទេខ្ញុំដាក់03ហ៎បងហើយ03អា01ទៀតតាណាចង់ថាហាងយើងមានជនបកបទេអើយើងកំពុងតែគិតរឿងហ្នឹងដូច្នេះ